អូខេសួស្តីអ្នកនេះវាឡើងមកវិញជាមួយខ្ញុំបានឈិនឡាហ្គេមទៀតហើយថ្ងៃហ្នឹងដែរយើងទៅឡើងមកវិញជាមួយនឹងវីដេអូ Mobile Legends តែខ្ញុំអត់លេងហ្គេមទេហ្នឹងឯងហើយថ្ងៃនេះគឺជាថ្ងៃដែលគេតម្លាក់ season ហ្នឹងឯងយើងចូល season ទី14ហ្នឹងឯងអូខេហើយបងនេះមកថ្មីមិនតបានចុច subscribe ទេចុចម្នាក់មួយហើយដាក់រូបកណ្ដឹងឲ្យខ្ញុំម្នាក់មួយមកហ្នឹងឯងហើយជួយចុច like លើវីដេអូនេះម្នាក់មួយផងហើយយើងទៅមើល skin high low គឺ skin hero tank ហ្នឹងឯងតោះឥឡូវខ្ញុំធ្លាក់វាមកតិចចូល Legion វិញតោះអូខេឥឡូវយើងចុច continue ដើម្បីចូលទៅ Legion វិញហ្នឹងឯងចុចអូខេឥឡូវអឺ no អឺមកដល់ epic វិញអូខេហ្នឹងឯងគឺគេធ្លាក់2 rank ហ្នឹងឯងគេធ្លាក់1 rank ទៀតហ្នឹងឯងឥឡូវខ្ញុំមកដល់ epic វិញខ្ញុំ sorry មិញថាខ្ញុំថាគេធ្លាក់នៅ Legion ឥឡូវខ្ញុំ sorry ឥឡូវតោះឥឡូវយើងទៅទៀតអាយជិះខនញោមហ្នឹងហើយយើងបាន20000កាក់ហ្នឹងហើយជាមួយនឹង hero high low ហ្នឹងហើយគឺមួយហើយនឹងអាការអសអមហ្នឹងចំនួន1500ហ្នឹងហើយតើឲ្យចុចគោអូខេនេះឥឡូវគេនេះមកហើយយើងដាក់ claim all នេះបាទ new skin បាទបាទអូខេសូណៃបាទណាគឺ skin ហ្នឹងគឺស្អាតមែនដែរម៉ាគឺគេ free ឲ្យមើលការពី season 13គេ free skin វិចសានាឲ្យអ្នកនេះតើឥឡូវគេ free skin នេះឲ្យហ្នឹងហើយសូនៃបាទនិយាយចុចអូខេមកបន្តមកយើងទទួលបាន2070កាក់ហ្នឹងហើយជាមួយនឹងអា1500 ticket ហ្នឹងហ្នឹងហើយហើយយើងបន្តមកទៀតយើងបាន20 ticket ទៀតហ្នឹងហើយឥឡូវយើង claim អស់ហើយណងៃណងៃយើងមកដល់ epic វិញហ្នឹងហើយអូខេឥឡូវយើងមើលសិនណងៃបាទខ្ញុំមើលមិញដូចជាចេញ skin អាកៃអ្នកនរនេះចាំមក plan ខ្ញុំមើលមក plan សោះដោយសារតែអា hero នេះខ្ញុំអត់សឹកបានលេងទេខ្ញុំរវល់តែលេង hero ទូចហ្នឹងហើយណងៃអូឡើយយើងជិតគ្រប់លុយទាំង hero មួយទៀតហើយអ្នកនេះគឺលឿនខ្លាំងមែនតើខ្ញុំទៅទិញបាន hero cherry dollar ទៀតហ៎ខ្ញុំទិញបានប្រហែលថ្ងៃមុនតែឥឡូវយើងបាន 30,000 ទៀតហើយហ្នឹងហើយចាំមើលយើងទៅផ្សងសណាងទៅយកបើក hero salina របស់គ្នាហ្នឹងហើយឥឡូវធ្លាក់មកដល់ epic អស់ហើយខ្ញុំអីធ្លាក់មកដល់ epic អស់ហើយហ្នឹងហើយតែឥឡូវយើងចូលមើល skin មក plus ហ្នឹងគឺ skin ខូហ្វ្រាគឺតាំតចេញនេះអ្នកនរហ្នឹងហើយហើយថ្ងៃមុនខ្ញុំបើក free ហ្នឹងបាន skin ខូហ្វ្រាមួយដែរហ្នឹងហើយ skin ហ្នឹងតែឥឡូវខ្ញុំអត់បានទិញ hero ទេចាំមើលខ្ញុំទិញ hero ហ្នឹងហើយអ្នកនរតែឥឡូវយើងមើលទៅមកយើងមើលអស់តែឥឡូវគេឲ្យយើងបើក free ឥឡូវយើងមក assassin 40ចាំមើលកន្លែងត្រនេះតោះឥឡូវដល់វគ្គយើងចូលវើកន្លែងត្រហ្នឹងហើយឥឡូវយើងបានគុជទៀតហើយតោះឥឡូវយើងបវលម្ដង5នេះអស់នេះលឿនតោះ1 2 3ចុចចូលចង់ដឹងថាបានសាលីណានេះអស់ហើយតោះឥឡូវចូលទៅទៀតអូខេតោះឥឡូវយើងចុចម្ដងទៀតតិចអត់បានទៅនេះអស់នេះចាំមើលយ៉ាងសង្ឃឹមថាបានចុះតើឥឡូវចុចទៀត
โอเคเดี๋ยวจะเดี๋ยวนะซาดาผมบูนรอยดีเลยนั่งจะมาดังครบลอยเต็งให้รอเนี่ยนี่นั่งอะไรก็ยังบอกว่าเลยมั้งยังหมดโจ้เนี่ยเอาเนี่ยอันบ้านซาลิน่าซะซาลิน่าประเภทเฮโร่ซัสซินเนี่ยเอาเนี่ยจะเลยช่วยจะมายังหมดชื่อทาปรามรอยการนั่นคือหมอกป้อนผมมวยรอยนั่นคือบอกว่าบ้านยังหมดชื่อมั้งเนี่ยเอาเนี่ยจะเลยยังบอกว่าเลยนะจะเลยยังบอกว่าเลยนั่งไงยังอันบ้านไอ้เจ้คือออกฮาลิงไงអើចុងក្រោយនេះអស់ណាអូខេឥឡូវយើងអស់ហើយឥឡូវយើងប្រវល120ចូលអើមួយទៀតណាបាទឥឡូវគឺយើងអត់បានទេអ្នកអស់នេះហ្នឹងឯងអូខេហ្នឹងឯងអ្នកអស់នេះហើយវីដេអូខ្ញុំមានប៉ុណ្្នឹងនេះអរគុណសម្រាប់តការតាមដានរបស់អ្នកអស់នេះខ្ញុំបាទ Channel Gamer សូមអរគុណសូមជម្រាបលាអ្នកនរអ្នកបាទជួបគ្នានៅវីដេអូក្រោយទៀតហ្នឹងហើយបាយបាយអ្នកនរ